អស់លោកធ្លាប់ចូលសັບឃើញស្បែកជើងដែលរទេចាស្បែកជើងតែមានអត្ថន័យយ៉ាងណាដែរការបស់លោកអ្នកយល់សັບណាមនុស្សម្នាក់ម្នាក់គេទៅមិនដែរមិនថាយល់សັບនោះទេចាតិចឬក៏ច្រើនចាឬក៏អត់សោះឬក៏ចាំមានច្រើនទៅតាមការយល់សបិនផងដែរហើយពេលនេះចាសូមសម្ដាប់ជាមួយនឹងអ្នកខ្ញុំប្រសិនបើលោកអ្នកសុបិនឃើញស្បែកជើងណាចាតោះការយល់សបិនឃើញស្បែកជើងបញ្ជាក់ពីបញ្ហាជីវិតសម្រាប់អ្នកនៅលីវនឹងជួបគូជីវិតការបានសុបិនឃើញបាត់ស្បែកជើងវិញឬក៏បានដោះស្បែកជើងចេញសុបិនទាំងនេះសុទ្ធតែជាប្រភ្នូលបញ្ជាក់ពីបញ្ហាជីវិតនិងស្នេហាសុបិនឃើញស្បែកជើងសម្រាប់អ្នកដែលមានគម្រោងត្រូវធ្វើដំណើរឆ្ងាយក្នុងអំឡុងពេលនេះនឹងមានភាពរលូនគ្មានឧបសគ្គក្នុងដំណើរនៅក្នុងវិស័យស្នេហាវិញបុរសនៅលីវនឹងស្វែងរកឃើញមនុស្សយល់ចិត្តសម្រាប់អ្នកដែលមានគ្រួសារអាចមានកូនស្រីមកចាប់កំណើតឬក៏ទទួលបានសំណាងពីភេទផ្ទុយគ្នាផងដែរបើសុបិនឃើញស្បែកជើងបាត់បានន័យថាអ្នកអាចនឹងជួបមិត្តចាស់ឬក៏ជួបមិត្តភ័ក្ដិស្និទ្ធស្នាលបន្ទាប់ពីខានជួបគ្នាជាយូរមកហើយប៉ុន្តែរយៈពេលនេះគួរតែត្រូវបានរស់នៅដោយប្រុងប្រយ័ត្នផងដែរពីព្រោះអ្នកអាចទទួលរងសម្ពាធឬបញ្ហាដោយចេតនាពីនរណាម្នាក់ពីការធ្វើប្រហែសរបស់ខ្លួនឯងមួយវិញទៀតសុបិនឃើញដោះស្បែកជើងមានន័យថាសម្រាប់អ្នកដែលឈឺប្រចាំកាយនោះអាការៈអាចនឹងប្រសើរឡើងបន្តិចម្ដងបន្តិចម្ដងឬក៏ជាសះស្បើយពីជំងឺបន្តិចម្ដងរហូតដល់ជាសះស្បើយចំពោះអ្នកដែលមានចាស់មានជួបសំណាងអាក្រក់រឿងនឹងកន្លងផុតទៅហើយនឹងចាប់ផ្ដើមទទួលបាននៅសុភមង្គលសំណាងបន្ថែមមកវិញសម្រាប់ចាអ្នកនៅលីវប្រសិនបើសបិនឃើញពាក់ស្បែកជើងវិញមានន័យថាវាកំពុងតែចង់បង្ហាញពីស្នេហាមនុស្សនៅលីវនឹងមានមនុស្សភេទផ្ទុយគ្នាមកចែកចូវឬក៏ចូលស្នេហាឬក៏លួចស្នេហាផងដែរចំណែកអ្នកដែលកំពុងសិក្សាមើលចិត្តគ្នាកំពុងតែអភិវឌ្ឍទំនាក់ទំនងរបស់ពួកគេឲ្យកាន់តែប្រសើរឬល្អជាងមុនផងដែរចាសសូមអរគុណចំពោះការតាមដានសម្រាប់អំពីការសុបិនឃើញពាក់ស្បែកជើងឬក៏ស្បែកជើងនេះផងដែរសូមអរគុណនិងសូមគោរពលា